ាបន្តសូមអញ្ជើញផ្នែកខណ្ឌនីតិ15លោកស្រីហុងឈឿឡាយអគ្គនាយកការក្រុមហ៊ុន GPS ខ្ញុំប្រកាសនាងខ្ញុំសូមថ្លែងបង្គំព្រះអង្គចាទាំងអស់គ្នានិងសូមទុកព្រះអង្គសូមទុកគណៈវាគ្មិនហើយនិងភ្ញៀវកិត្តិយសទាំងអស់ចាថ្ងៃនេះនាងខ្ញុំមានសេចក្តីធម្មរីករាយយ៉ាងខ្លាំងណាស់ដោយខាងរដ្ឋាភិបាលបានផ្តល់កិត្តិយសខ្ញុំរីករាយចាខ្ញុំទៅខ្ញុំព្រះម្ដងដូចទៅហើយចាឆ្នាំនេះសង្ឃឹមថាយើងនឹងចែករំលែកបទពិសោធន៍ទាំងគ្នាចានៅក្នុងនោះដែរតកតងជាមួយនឹងប្រធានតបតាមនុស្សម្នាក់ម្នាក់ត្រូវបង្កើតបរិយាកាសយ៉ាងណាដើម្បីឲ្យខ្លួនក្លាយជាអ្នកដឹកនាំនៅក្នុងនោះដែរខ្ញុំមានបរិយាកាសធំធំចំនួន8ហើយបរិយាកាសនេះគឺជាបរិយាកាសគោលហើយក៏វាជាគ្រឹះផងដែរចានៅក្នុងជីវិតនៅក្នុងបរិយាកាសទី1ដែលខ្ញុំចង់លើកមកបកស្រាយបរិយាកាសសំខាន់បំផុតបរិយាកាសតាមទុនជីវិតគឺអត្តចរិតចាអត្តចរិតគឺកំណត់វាស្នាមនុស្សតែម្ដងចាអស់មកទាំងអស់គ្នាអាចមើលទៅលើបុគ្គលដែលជោគជ័យដូចជាជាអាយដាមឬក៏មន្ត្រីស្ថាប័នធំធំដែលគាត់មានតំណែងធំភាគច្រើនគឺគាត់មានអត្តចរិតជាដើមទុនអត្តចរិតល្អចាចឹងកំណត់អត្តចរិតគឺចរិតកំណត់វាស្នាក៏តាំងពីបើមើលពី background គាត់វិញគឺគាត់ជាកូនកសិករគាត់ជាកូនកំព្រារហូតដល់គាត់លូតលាស់ធំអញ្ចឹងអ្វីដែលជាគ្រឹះរបស់គាត់ធំគឺអត្តចរិតចាអញ្ចឹងអត្តចរិតយ៉ាងម៉េចអត្តចរិតគឺយើងរស់រាយរាក់ទាក់មើងមកមកចត់ជាពិសេសគឺចេះជួយជាពិសេសគឺចេះសួរចេះរំលែកប្រៃស្រឡាញ់រួមសុខរួមទុក្ខជាមួយអ្នកជួយខ្លួនហើយនឹងមានចិត្តមានផ្លូវទៅយើងបង្កើតបរិយាកាសខ្លួនឯងឲ្យខ្លះជាអ្នកដឹកនាំបានចាទី2បន្ទាប់ពីគំនិតយើងល្អហើយតើអ្វីដែលយើងត្រូវមានបន្ថែមឲ្យសំខាន់ដូចគ្នាបន្តទៀតគឺយើងមានផ្នត់គំនិតជាមនុស្សវិជ្ជមានចានៅពេលដែលយើងមានផ្នត់គំនិតវិជ្ជមានវាវិធ័យជោគជ័យអ្វីអ្វីគឺនឹងចាំជួយយើងពីក្រោយក្នុងតែម្ដងសំខាន់មនុស្សជាច្រើនក៏បាត់ខ្លួនឯងនៅពេលដែលយើងបើកលំហនឹងចូលយើងក៏ត្រូវចេះដឹងថាផ្នត់គំនិតវិជ្ជមានពេលខ្លះក៏វារឿងល្អពេលខ្លះក៏មិនល្អសំខាន់យើងចេះចាប់យកអ្វីដែលល្អយើងបានសាកសិនយើងមានឱកាសដើម្បីធ្វើវាមុនចានៅពេលដែលយើងមានផ្នត់គំនិតវិជ្ជមានភាពឈ្នះរបស់យើងគឺមាន 50% សម្រាប់ខ្ញុំចាក់ស្ដែងចាយើងពិសោធន៍កន្លងមកចាផ្នត់គំនិតវិជ្ជមានគឺយើងតែងតែជឿជាក់ថា we can be a leader អញ្ចឹងពីមុនគាត់ជាកសិករដូចគ្នាហើយគាត់ខ្លាចជា leader មួយដល់3ហើយយើងអញ្ចឹងដែរហើយមានលក្ខខណ្ឌពេលខ្លះស្រួលជាងគាត់ទៀត why we cannotពីមុនខ្ញុំតែងតែ challenge ខ្លួនឯងមុនគេគឺថាហេតុអីបានជាយើងមិនអាចនៅកន្លែងណាតើធ្វើម៉េចឲ្យវាអាចចា៎បន្តទៀតយើងតែងតែប្រាប់ថា we can do it we born for success អញ្ចឹងយើងកើតមកសូមអរគុណផ្នែកគំនិតថាកើតដើម្បីជោគជ័យកើតដើម្បីអភិវឌ្ឍគ្រួសារកើតដើម្បីអភិវឌ្ឍខ្លួនឯងអភិវឌ្ឍគ្រួសារយើងមិនអាចបន្តគ្រួសារយើងជាកសិករអ្នកក្រក្រខាត់ជីវិតទេតែមកដល់សម័យកាលយើងត្រូវតែពោលរៀបគ្រួសារយើងត្រូវតែគឺគ្រួសារយើងគឺជាមោទនភាពរបស់យើងនៅពេលដែលយើងនៅលីវចាស់នៅពេលដែលយើងមានគ្រួសារអាចបើមានជីវិតអភិវឌ្ឍន៍យើងត្រូវគិតឲ្យបានវែងឆ្ងាយថាយើងគឺជាម្ដាយយ៉ាងម៉េចចាស់ជាភរិយាយ៉ាងម៉េចជាគំរូយ៉ាងម៉េចដើម្បីបង្កើតគ្រួសារយើងពីមួយចំនួនទៅមួយចំនួនឲ្យវាកាន់តែថ្លៃថ្លាចាអញ្ចឹងផ្នែកគំនិតនេះសំខាន់មែនតើគឺជាអ្នកដឹកនាំចាយើងត្រូវតែមានការជឿជាក់លើខ្លួនឯងដែរបានយើងសម្រេចចិត្តបានធ្វើកិច្ចការល្អចា៎ទី3ធំនោះទៀតជាគ្រឹះមួយដែរគឺ have a dream នៅពេលដែរអ្នកមានចរិតល្អហើយអ្នកមាន positive mindset ហើយប៉ុន្តែអ្នកអត់មាន goal ច្បាស់លាស់ថាអ្នកនឹងទៅចតទីណាអ្នកនឹងចង់ឡើងទៅកន្លែងណាពិភពដែលអ្នកត្រូវទៅអញ្ចឹងយើងក៏អត់ប្រើពេលវេលាមានប្រសិទ្ធភាពដែរអញ្ចឹងយើងហៅមាន dream ហើយយើងចង់ធ្វើអីហើយបន្តទៅយើងថាយើងធ្វើម៉េចដើម្បីសម្រាប់ត្រៀមនឹងតែម្ដងចាសូមអរគុណដល់ទី4ចាទី4តម្រង់ជោគជ័យចាអ្នកដឹកនាំត្រូវតែតម្រង់ជោគជ័យជារឿងចាំបាច់ចាគឺយើងស្រឡាញ់ពេលវេលាយើងស្រឡាញ់ពេលវេលាគឺជាអាយុជីវិតចាពេលវេលាគឺជាលុយចាពេលវេលាជាកិត្តិយសដូចគ្នាចាយើងត្រូវស្រឡាញ់កិត្តិយសហើយយើងស្រឡាញ់ពេលវេលាចាហើយស្រឡាញ់ពេលវេលាធ្វើម៉េចគឺយើងត្រូវតែបន្តបង្កប់ខ្លួនឯងក្នុងនាមជាមេគប់យើងមិនអនុញ្ញាតឲ្យយើងខ្សោយឡើយចាគឺត្រូវការបង្រឹកបង្កប់ជារឿងរាល់ថ្ងៃគ្រប់ពេលយើងត្រូវរៀនសូត្រពីអ្នកជំនាញខ្លួនឬពី YouTube ពីឯកសារឬក៏ប្រព័ន្ធ Social Media ដែលតាក់ទងនឹងសង្គមតាក់ទងនឹងសេដ្ឋកិច្ចជាដើមចាហើយយើងត្រូវមានភាពស្មោះត្រង់
ចាសំខាន់គាត់គឺបង្កើតទម្លាប់ស្មោះត្រង់ហើយនឹងបង្កើតទម្លាប់ទទួលខុសត្រូវខ្ពស់ចាហើយមួយទៀតនោះគឺទម្លាប់ដែរមួយទៀតនោះទម្លាប់គឺយើងចេះពិភាក្សាខ្លាំងៗនៅពេលដែលយើងជួបបញ្ហាយើងគួរដោះស្រាយបែបម៉េចចាយើងលើកយើងដាក់យើងប៉ាន់ស្មានហើយយើងគួរតែធ្វើយ៉ាងម៉េចដើម្បីឲ្យរឿងប្រសើរជាងចាទី5ទម្លាប់ខុសបំផុតគឺការគ្រប់គ្រងអារម្មណ៍ចាការគ្រប់គ្រងអារម្មណ៍សំខាន់ណាស់ជាទីអ្នកដឹកនាំមិនអាចខ្វះការគ្រប់គ្រងអារម្មណ៍បានទេព្រោះថាបើអ្នកមិនអាចគ្រប់គ្រងអារម្មណ៍បានអ្នកក៏មិនអាចគ្រប់គ្រងស្ថានភាពនៅពេលដែលកើតការជួបបញ្ហាដូចនេះចាគឺយើងត្រូវតែឈ្នះខ្លួនឯងមកគេយើងត្រូវតែញញឹមបានតែទឹកភ្នែកយើងត្រូវតែញញឹមបានទាំងការមើលងាយមើលខុសមិនឲ្យតម្លៃយើងទៅខ្លះរហូតដល់គាត់បំផាក់យើងដើម្បីឲ្យយើងបរាជ័យក្នុងផែនរបស់យើងព្រោះវារងសម្ពាធច្រើនពីមិត្តភ័ក្តិវិជ្ជាឋានឬក៏បុគ្គលខ្លះគាត់មានចេតនាមកបំផាក់របស់យើងជួយតែម្ដងយើងត្រូវតែឃុំខ្លួនខ្លួនឯងមិនឲ្យឆ្លងមេរោគក្នុងការខាតចាហើយអារម្មណ៍មួយទៀតគឺយើងអ៊ីនស្ប៉ាយខ្លួនឯងមានតែណាលើទឹកចិត្តយើងមានសន្តិភាពជាងយើងទៅទឹកចិត្តខ្លួនឯងនោះទេចាការលើកទឹកចិត្តខ្លួនឯងគឺជា best medicine គឺជាឱសថដ៏សំខាន់បំផុតចាហើយទី6នោះទៀតគឺយើងត្រូវមានតំណែងកម្ដៅសង្គមចាយើងត្រូវចូលរួមដើម្បីឆែករំលែកបទពិសោធន៍ឬក៏សុំមានបទពិសោធន៍ពីសិស្សជំនាន់ហើយត្រូវបង្កើតតំណែងកម្ដៅដើម្បីឲ្យយើងមានក្រុមរួមព្រោះយើងមិនអាចចេះដើម្បីតែយើងអាចតែយើងរឿងបទខ្លួនឯងខ្លះត្រូវពីអ្នកនរគ្នាជ្រុំជ្រែងដើម្បីឲ្យយើងជោគជ័យចាចាយើងត្រូវមានតំណែងកម្ដៅល្អចំពោះសង្គមទី7គឺយើងតែខាងគឺយើងត្រូវចាយរំលែកប្រិយសម្លាញ់ទៅអ្នកជំនាញខ្លួនទៅគ្រូសាយើងទៅឲ្យខ្លួនឯងខ្លាំងគ្រូសាយើងស្ថាប័នយើងចាហើយយើងពួកយើងអស់ទៀតមានបរិការវិក្រីចាចំក្រោយបំផុតគឺយើងត្រូវការផ្លាស់ប្ដូរនៅអ្វីដែលយើងខកដាច់ខាតត្រូវតែផ្លាស់ប្ដូរបើមិនផ្លាស់ប្ដូរគឺគ្មានភាពជោគជ័យឡើយចាហើយបន្តមកគឺយើងត្រូវតែផ្លាស់ប្ដូរឲ្យយើងសិក្សាពីចំណុចខករបស់យើងឲ្យបន្តអ្វីដែលថ្មីដើម្បីខ្លួនឯងរីកចម្រើនចាអន្តរជាតិសូមរហូតដល់ថ្ងៃស្លាប់ចាស់នេះខ្ញុំសូមអរគុណសូមអរគុណលោកស្រីកងឈឺឡាយអគ្គនាយកក្រុមហ៊ុន GPS តាមបីមោតំណងភាពក៏អូដងអូដងនៃគ្រូសាខ្ញុំនឹងមនុស្សជាតិគ្រប់ផែនដី